ខ្ញុំសូមអរគុណដល់ប្រធានសភាដែលបានជួយមកដល់ហើយសូមមេត្តាខិតជិតដល់នេះមកបាទលោកឯកភាពឲ្យបងប្អូនប្រជារដ្ឋយើងមកនេះមកអ្នកនៅខាងឡានខាងនោះសូមអរគុណខិតជិតមកជួបជុំគ្នានៅទីនេះបាទជួបជុំគ្នានៅទីនេះហើយឡានទៅគាត់មកចែកឲ្យមានផលិតមុននឹងគាត់ប្រធានរបស់លោកប្រធានស្ដីទីកម្មសខាលោកជួយមកដល់បាទ ខ្ញុំមកសុំជាលោកយាយលោកតាលោកមានមីងបងប្អូនលោកអស់បានលើហើយសូមមេត្តាអញ្ជើញមកចូលរួមអញ្ជើញគ្នានៅទីនេះដើម្បីសូមធ្វើការណែនាំអង្គមុននឹងលោកប្រធានស្ដីទីកម្មសខាលោកជួយមកដល់បាទអញ្ចឹងនេះសូមបងប្អូនជួយសូមបងប្អូនជួយមកឲ្យបានជួបជុំគ្នានៅទីនេះដើម្បីរក្សារបៀបរៀបរយសម្រាប់ព្រមបានល្អបាទ